នេះខ្ញុំបើករដ្ឋាភិបាលសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីសម្ភាសន៍ពីកម្ពុជារបស់ទូរទស្សន៍ BTV កម្មវិធីសម្ភាសន៍ពីកម្ពុជាតែងតែលើកឡើងនៅប្រធានបទថ្មីថ្មីលើកមកបង្ហាញជូនលោកអ្នកនៅថ្ងៃនេះយើងមានប្រធានបទមួយដែលនៅក្នុងនេះនេះខ្ញុំកំពុងតែស្ថិតនៅក្នុងទឹកដីនៃខេត្តកំពតនៅភូមិនេះគេហៅថាភូមិកូនសัตว์ឃុំកូនសัตว์ស្រុកទឹកឈូហើយនេះខ្ញុំបានមកដល់លំនៅឋានរបស់កសិករមួយរូបឈ្មោះថាម៉ាក់ឆេងលៀនអ្វីដែលយើងផ្ដោតនៅថ្ងៃនេះប្រធានបទរបស់យើងគឺពាក់ព័ន្ធទៅនឹងសក្តានុពលវិស័យកសិកម្មនៅក្នុងខេត្តកំពតជាពិសេសយើងផ្ដោតទៅលើបរិបទ COVID-19 នេះហើយនៅក្នុងវគ្គនេះគឺយើងផ្ដោតជាមួយនឹងការចែករំលែកពីបទពិសោធន៍នៃការដាំដំណាំសវត្ថភាពបន្លែសវត្ថភាពនៅក្នុងផ្ទះសំណាញ់ពីសំណាក់កសិករមួយរូបដែលទទួលបាននៅការចូលរួមការផ្ដល់នៅបច្ចេកទេសពីគណៈក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏ដូចជាមាននៅការបង្ហាញពីអង្គការដៃគូក៏ដូចជាគាត់នឹងចែករំលែកអំពីទីផ្សារឬក៏ការដាំដុះនៅដំណាំកសិកម្មរបស់គាត់ផងដែរឥឡូវនេះសូមទៅទស្សនាជាមួយនេះខ្ញុំទាំងអស់គ្នាយើងចូលទៅកាន់លំនៅឋានរបស់កសិករមួយរូបហើយយើងនឹងជួបជាមួយនឹងមីងម៉ាក់ឆេងលៀនដើម្បីឲ្យគាត់ចែករំលែកអំពីការដាំដុះហើយយើងទៅមើលនៅផ្ទះសំណាញ់គាត់ដូចតទៅទៅទស្សនាជាមួយនឹងខ្ញុំឥឡូវនេះខ្ញុំបានចូលមកដល់ផ្ទះសំណាញ់សវត្ថភាពរបស់កសិករឈ្មោះម៉ាក់ឆេងលៀនដែលយើងចូលមកអំបញ្ញមិញនេះយើងឃើញថាមានផ្ទះសំណាញ់របស់គាត់ច្រើនចំនួនដល់ទៅ3ហើយគាត់បានដាំនៅបន្លែចម្រុះផ្សេងៗយើងចង់ដឹងលម្អិតឲ្យកាន់តែច្បាស់បន្ថែមជួបជាមួយនឹងអ្នកមីងតែម្ដងចាជំរាបសួរអ្នកមីងចាជំរាបសួរចាមីងកំពុងតែបេះបិញប៉ោះចាចាមីងខ្ញុំបានចូលមកដល់ផ្ទះរបស់មីងគឺចាប់អារម្មណ៍មែនតើគាត់សង្កត់ដែរថាមានការដាំបន្លែនៅក្នុងផ្ទះសំណាញ់ហើយរួមជាមួយនឹងមាននៅដំណាំជាច្រើនមីងអាចជំរាបជូនបានទេថារាល់ថ្ងៃមីងដាំដុះនៅដំណាំប្រមាណប្រភេទហើយប្រកបរបរជាកសិករដាំបន្លែរួមផ្សំទាំងអស់នេះតាំងពីពេលណាមកដែរចាខ្ញុំដាំបន្លែស្ងថាគ្រប់មុខនោះគ្រូមានខាត់ណាបិក្ដោបបិសបិយកាសម្ទេសចាខែដាំដៅកាលខែប្រាំងអញ្ចឹងខ្ញុំដាំលពោតឡាចក្នុងឆែទៀតទៅចាហើយដាំនឹងដាំតាំងពីឆ្នាំ2006មករហូតទៅដល់ឥឡូវនេះអូចាដោយសារដូចថាមន្ទីរកសិកម្មស្រុកខេត្តបានផ្ដល់ចិត្តទេរបស់ខ្ញុំដាំនឹងរហូតមកដល់សប្ដាហ៍ថ្ងៃចាចាមិញផ្ទៃដីដាំរបស់មិញមានចំទុំហុំប្រហែលចេទី3បើខែភាសាមានតែប្រហែលជា10អាលគ្រូបើខែប្រាំងនឹងអាចនឹងដាំក្នុងឆែទៀតបានដល់ទៅជា20អាចឹងណាចាតាមខែប្រាំងមានដីទលាច្រើនចាហើយដាំតាំងពីឆ្នាំ2006មករហូតមកដល់ឥឡូវការគេហៅថាការវិវត្តនៃបច្ចេកទេសដាំរបស់យើងនឹងមានការខុសផ្លាច់យ៉ាងម៉េចពីមុនដាំគ្រាន់សាមញ្ញធម្មតាឥឡូវរហូតដល់មានដាំនៅក្នុងផ្ទះសវត្ថភាពទៀតឥឡូវបើដាំឥឡូវខុសផ្លាច់ដោយសារមានផ្ទះសំណាញ់ចឹងខ្ញុំបានរីកចម្រើនដោយសារខែភាសាយើងដាំកើតខែប្រាំងក៏ដាំកើតអត់មានអត់មានចោតថាខែណាអត់មានគឺបន្លែខ្ញុំមានសពដៅទាំងអស់ទាំងខែវសាទាំងប្រាំងចាចាហើយសម្រាប់ការដាំដុះនេះវិញបានប្រាក់ចំណូលយ៉ាងម៉េចដែរសម្រាប់គ្រួសារគាត់ថាជីវណូលវាសំរុំជីវភាពធូរធារដែរឥឡូវបានកូនបានរៀនចប់មានការងារធ្វើគ្រប់គ្នាអញ្ចឹងទៅខ្ញុំនៅធ្វើតែ2ឆ្នាំតែជីវភាពដូចថាវាល្អប្រសើរជាងកាលមុនអត់យើងអត់ទាន់មានចិត្តទីខាងមន្ទីរគេមកដាល់ឲ្យហ្នឹងណាចាកាលមុនយើងអត់ចេះទេអត់អត់សូមមានចែកទេអញ្ចឹងឯងត្រូវយ៉ាប់ចាដាំតែពីអ្នកគ្រួសារទេចាពីអ្នកតាយាយហ្នឹងអូចាឥឡូវយើងដាំអត់ការស្រោចទឹកអីយ៉ាងម៉េចយើងប្រើសិបបច្ចេកទេសឥឡូវស្រោចទឹកដោយសារដាំចាស់ចាស់ហ្នឹងដាំបានដោយសារប្រើទឹកដំណក់ប្រើម៉ូទ័រអញ្ចឹងដាក់ដំណក់ហ្នឹងហើយនេះយើងប្រើផ្លាស្ទិកនេះវាកាត់បន្ថយស្មៅដុសមកអីចឹងទៅចាចាហើយដីក៏នៅសើមបានយូរយើងប្រើគ្រាប់ផ្លាស្ទិកចាចាបច្ចេកទេសនៃការដាំដុះរបស់យើងបានពីខាងណាក្រៅពីមន្ទីរកសិកម្មផ្ដល់ជូនមានការសហការអីពីខាងផ្នែកខាងសេដាក់ហងខាងមន្ទីរកសិកម្ម
ស្រុកខេត្តអញ្ចឹងមកផ្ដល់ជាហោហែអញ្ចឹងណាចាយើងចំណាយច្រើនទេនៅក្នុងការរៀបចំនេះរៀបចំហ្នឹងចំណាយតែលើកទី1ដំបូងហ្នឹងមិនដល់បន្តបន្តមកឈប់ចំណាយបានអាសល់ហ្នឹងយើងចេះថែរក្សាវាទុកតតតយើងអស់មួយឆ្នាំមួយវគ្គដល់មួយវគ្គអញ្ចឹងបានទ្រាប់អាផ្លាស្ទិកថាអីហ្នឹងយើងថែរក្សាបានគង់វងបានយូរមកសាបាន3សាអញ្ចឹងណាផ្លាស្ទិកហ្នឹងវាបានយូរចា៎បរិបត្តិកូវីដនេះមានអីជាបញ្ហាអីពិបាកទេសម្រាប់ការដាំដុះរបស់យើងឬក៏វាអត់មានចោតអីទេអត់ចោតអីនោះព្រោះអីយើងនៅក្នុងនេះវាយកតែធ្វើអញ្ចឹងទៅមានអ្នកមកទិញអញ្ចឹងមកអញ្ចឹងមកយើងតែលក់អោយបានហោហាយអញ្ចឹងខ្ញុំអត់សូវមានចោតអីបញ្ហាគឺកូវីដនោះព្រោះទីផ្សារខ្ញុំវានៅចុងសប្តាហ៍ហ្នឹងមានជាប្រចាំអញ្ចឹងហើយណាមួយខ្ញុំបញ្ជូនទៅភ្នំពេញទៅ KFC ហោផ្សារខ្ញុំមានកិច្ចសន្យាគ្នាមួយឆ្នាំរហូតអញ្ចឹងតម្លៃនៅថេអញ្ចឹងណាអញ្ចឹងអត់អត់អត់ចោតទេចាគេមកតាក់តងយើងឬក៏ទីផ្សារហ្នឹងភាគច្រើនយើងមានការចងក្រងគ្នាឬក៏មានខាងផ្នែកគេបណ្ដុំលោកគ្រូវណ្សងគេបណ្ដុំអញ្ចឹងយើងលក់ទៅ KFC ទៅហើយគេឲ្យតម្លៃយើងនៅថេអញ្ចឹងរហូតអត់មានទោះបីតម្លៃទីផ្សារនោះនេះឡើងមកខ្ញុំនៅអត់ឡើងទេកាលណាគេចុះក៏ខ្ញុំអត់ចុះដែរនៅថេអញ្ចឹងចាចាអញ្ចឹងដូចថាវាសំរុំហើយរាល់ថ្ងៃសុវ័យចិត្តទេនៅពេលយើងមានទីផ្សារមានអីសុវ័យចិត្តតែគ្រូសុវ័យចិត្តឲ្យមានកម្លាំងចិត្តដាំអត់ចង់ឈប់ទេតែអស់ម៉ាំអស់ដីមកតំណីមកកន្លែងតែចង់ដាំរហូតដើម្បីជីវភាពចាបើយ៉ាងណាមួយយើងសង្ឃឹមលើតែបន្លែហ្នឹងហោះបើយើងអត់ធ្វើអញ្ចឹងយើងមានអីចាយទៅមុខទៀតបើធ្វើយើងមានជោគជ័យហើយមានទីផ្សារចុងសប្តាហ៍អីចឹងមានកម្លាំងចិត្តធ្វើចាក៏មុនយើងអត់មានចុះកងត្រាមួយគីអញ្ចឹងយើងបាក់តាមគេឲ្យចុះឲ្យឡើងមកដូចឧទាហរណ៍ថាដសក់យើងដាំមួយថ្ងៃបានលើធំ10គីឡូហ្នឹងលើកទី1ណាហ្នឹងតម្លៃខ្ពស់ហ៎តែឡើងដល់20ដល់50ខមកក្ដុកនោះហ្នឹងធប់ហ្នឹងហ្មងចាដាំពីមុនយើងបាញ់ថ្នាំអីក៏ដែរឬក៏យើងដាំតែបន្លែសុខភាពតាំងពីដើមបន្លែខ្ញុំនោះនេះព្រោះថាខ្ញុំអត់សូវដែលសូវប្រើថ្នាំពុលថ្នាំអីគេខ្ញុំធម្មជាតិចាស់ចាស់អស់ហើយពីអ្នកយាយតាយកដល់ប្រឹងប្រើថ្នាំពុលអីចាគិតសុខភាពច្រើនជាងចាចាពីមុនបន្លែបានន័យថាពីមុនយើងដាំបន្លែសុខភាពនឹងចាប់តាំងពី2006មកឬក៏ពីមុនយើងអត់មានដាំបន្លែសុខភាពទេទើបតែចាប់ដើមឥឡូវពីមុនអត់ទេគ្រូនឹកឃើញធ្វើមិនធ្វើអញ្ចឹងនឹកឃើញធ្វើមិនតែធ្វើអញ្ចឹងដល់ឥឡូវហ្នឹងអីនឹកឃើញថាមានទីផ្សារអញ្ចឹងទៅយើងក៏ធ្វើតាមបែបបត់ខាងគម្រោងគេត្រូវការបន្លែសុខភាពហ្នឹងណាបានយើងប្រើអញ្ចឹងឡូវប្រើឈប់ប្រើគីមីឡូដែរចាចាអូមីងតំពត់ទៅផ្ទៃដីរបស់មីងមិនច្រើនទេប៉ុន្តែមានដំណាំចម្រុះហើយបានផលប្រយោជន៍ច្រើនណាស់ចាខ្ញុំដាំឲ្យមាននីដីព្រោះអីមានទីផ្សារបើកាលណាយើងទុកដីទំនេរយើងអត់បានទៅលក់ចុងសប្តាហ៍គេទេយើងចាហើយយើងខំដាំឲ្យបានទៅចុងសប្តាហ៍ជាប្រចាំអញ្ចឹងហើយណាមួយបានអញ្ចឹងបានកម្រៃដោយថាទិញម្ហូបទិញអីវាអត់អត់ខ្វះអត់អីអញ្ចឹងណាប្រហែលដែរអាចប្រហែលបានត្រួសត្រួសមានពេលអ្នកគ្រូបើថាបន្លែច្រើនណាអាច20ទៅ30ម៉ឺនអញ្ចឹងមានណាមួយថ្ងៃបានបើយូរណាបន្លែយើងតិចបានតែដើម6 7ម៉ឺនទេអាហ្នឹងវាមានតាមបន្លែច្រើនបន្លែតិចចាតែបានរាល់ថ្ងៃអត់ទេចុងសប្តាហ៍តែសៅរ៍អាទិត្យណាគ្រូចាអឺដោយសារតែយើងឃើញថាផ្ទៃដីរបស់មិញមិនជាធំទេតែដាំឲ្យបានប្រាក់ចំណូលច្រើនទៀតមិញមានអីចង់លើកទឹកចិត្តដល់ប្រជាពលរដ្ឋដទៃទៀតគាត់មានផ្ទៃដីមិនសូវធំទេប៉ុន្តែគាត់គួរតែរៀបមកគិតពីការដាំដុះបន្លែដំណាំរួមផ្សំឲ្យនឹងដើម្បីទទួលបានប្រាក់ចំណូលសម្រាប់គ្រួសារចង់ឲ្យបងប្អូនប្រជាពលរដ្ឋយើងងាកមកដាំបន្លែធម្មជាតិឲ្យមានមិនដល់ធម្មជាតិទេយើងថាសុខភាពចាស់ឲ្យដាំដូចខ្ញុំអញ្ចឹងហើយដើម្បីហូបខ្លួនឯងនិងបងប្អូននៅក្នុងប្រទេសយើងមានបានហូបអញ្ចឹងសុខភាពល្អអញ្ចឹងហើយក៏មិនអីកំណាក់ច្រុកនៅក្នុងច្រុកអូទុកកូវីដអីខ្ញុំនៅក្នុងរូងខ្ញុំមានអារម្មណ៍ខ្ញុំអត់ភ័យទេខ្ញុំនៅតែក្នុងរូងម្ដងខ្ញុំហ្នឹងអត់មានដើរទៅណាឲ្យចោតទៅភ័យទេចាចាអញ្ចឹងមិនគួរធ្វើចំណាក់ស្រុកទេណាចាហើយពួកអីចំណាក់ច្រុកអស់នេះវាមិនទៀងទាត់ហ្នឹងដូចទឹកជោទឹកនេះពេលបានពេលអត់ហ្នឹងភ័យស្លន់ស្លោមកប្រទេសវិញរបស់យើងនេះវាកូវីដច្រើនអីណានៅក្នុងហ្នឹងចាអត់ភ័យអើអ្នកបងប្អូនមកទិញក៏មកទិញទៅបើអត់ទេចុងសប្តាហ៍តទៅនោះសាវត្រូវបញ្ជូនទៅ KFC មកអាទិត្យ3ដងទៅភ្នំពេញចា
ចាអរគុណច្រើនមិញដែលបានផ្ដល់បទសម្ភាសជាមួយនេះខ្ញុំហើយបានមកដល់បានជួបជាមួយមិញលើកឡើងពីបទពិសោធន៍នៃការដាំដុះបន្លែនៅក្នុងសំណាញ់សុវត្ថិភាពរួមទាំងពាក់ព័ន្ធទៅនឹងការទទួលបានប្រាក់ចំណូលពីការដាំដុះរបស់យើងចាំមានស្ថិរភាពចាអរគុណមិញចាចាខ្ញុំទៅតែបានសម្ភាសជាមួយនឹងអ្នកមីងកសិករម៉ក់ឆេងលៀនដែលជាកសិករមួយរូបនៅក្នុងភូមិកូនសัตว์ឃុំកូនសัตว์ស្រុកទឹកឈូខេត្តកំពតដែលបានដាំដុះនៅដំណាំកសិកម្មដំណាំរួមផ្សំហើយទទួលបានប្រាក់ចំណូលសម្រាប់គ្រួសារនិងជីវភាពរបស់គាត់ផងដែរហើយទន្ទឹមនឹងនោះផងដែរយើងក៏ចង់ដឹងបន្ថែមទៀតអំពីសក្តានុពលនៅក្នុងទឹកដីនៃខេត្តកំពតនេះក្រៅពីការលើកឡើងជាបទពិសោធន៍មួយរបស់កសិករមួយរូបដែលនេះខ្ញុំបានបង្ហាញជូននេះថាតើនៅក្នុងខេត្តកំពតមាននៅសក្តានុពលឬក៏ការរីកចម្រើនអ្វីខ្លះបន្ថែមទៀតហើយនៅក្នុងបរិបទ COVID-19 នេះមន្ទីរកសិកម្មរុក្ខាប្រមាញ់ខេត្តកំពតបានយកចិត្តទុកដាក់ខ្ពស់យ៉ាងដូចម្ដេចដែរចំពោះប្រជាកសិករនៅក្នុងការជំរុញការបង្កើននៅវិស័យកសិកម្មនៅក្នុងខេត្តយើងក៏នឹងមាននៅកិច្ចសម្ភារវគ្គក្រោយជាមួយនឹងប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពតសម្រាប់វគ្គនេះពីកម្មវិធីពីកម្ពុជាសូមអនុញ្ញាតសម្រាប់បន្តិចសិនទរតាសិកជនស្វាគមន៍ជួបគ្នាជាបន្តនៅក្នុងវគ្គទី2នៃកម្មវិធីពីកម្ពុជាដែលយើងមាននៅកិច្ចសម្ភារហើយនេះខ្ញុំបានមកដល់នៅក្នុងទឹកដីខេត្តកំពតមុននេះនៅក្នុងវគ្គដំបូងយើងបានជួបជាមួយនឹងកសិករដែលបានចែករំលែកអំពីការដាំដុះបន្លែសុវត្ថិភាពនៅក្នុងផ្ទះសំណាញ់ហើយនៅក្នុងខេត្តកំពតសូមជម្រាបជូនដែរថាកំពតគឺជាខេត្តមួយមិនមែនត្រឹមតែជាប់នៅក្នុងតំបន់សមុទ្រមានសក្តានុពលផ្នែកទេសចរណ៍និងមានការអភិវឌ្ឍច្រើនទេកំពតក៏មាននៅសក្តានុពលសំខាន់ទៅលើវិស័យកសិកម្មហើយយើងចង់ដឹងលម្អិតបន្ថែមទៀតអំពីសក្តានុពលនាពេលបច្ចុប្បន្ននេះនៅក្នុងទឹកដីនៃខេត្តកំពតតកតងទៅនឹងវិស័យកសិកម្មយើងក៏មានការជួបលម្អិតជាមួយនឹងលោកច័ន្ទរិទ្ធប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពតអនុញ្ញាតជួបជាមួយនឹងលោកតែម្ដងជម្រាបសួរលោកច័ន្ទរិទ្ធចា៎ចា៎អរគុណចា៎សម្រាប់ការចំណាយពេលជាមួយនឹងក្រុមការងាររបស់យើងលោកច័ន្ទរិទ្ធនេះខ្ញុំបានមកដល់ទឹកដីខេត្តកំពតហើយវគ្គមុននេះខ្ញុំបានជួបជាមួយនឹងកសិករដែលគាត់បានចែករំលែកអំពីការដាំដំណាំដាំបន្លែរបស់គាត់ចា៎ឥឡូវនេះចា៎នេះខ្ញុំចង់ជម្រាបសួរលោកពាក់ព័ន្ធទៅនឹងសក្តានុពលវិស័យកសិកម្មនៅក្នុងខេត្តកំពតជារួមខេត្តកំពតយើងមានសក្តានុពលអ្វីសំខាន់សំខាន់ទៅលើវិស័យមួយនេះចា៎បាទអរគុណសម្រាប់កិច្ចសម្ភារដល់រូបខ្ញុំបាទនាថ្ងៃនេះតកតងនៅវិស័យកសិកម្មនៅក្នុងខេត្តកំពតខេត្តកំពតពិតជាខេត្តដែលមានវិស័យទេសចរឧស្សាហកម្មព្រមជាមួយគ្នាដែរក៏មានវិស័យកសិកម្មដែលជាអាទិភាពធំសម្រាប់នាំចេញទៅបណ្ដាខេត្តនិងទៅប្រទេសជិតខាងតកតងខេត្តកំពតយើងសំខាន់គឺដំណាំស្រូវដំណាំស្រូវយើងផលិតក្នុងមួយឆ្នាំវាបានរហូតដល់140,000 220ហិកតាក្នុងមួយឆ្នាំប៉ុន្តែផ្ទៃដីជាក់ស្ដែងតែ115,500លើផ្ទៃដីជាក់ស្ដែងប៉ុន្តែហេតុអីបានយើងធ្វើបានដល់រហូតដល់140,220មូលហេតុយើងដើមរដូវយើងពេលធ្លាក់ភ្លៀងមកយើងធ្វើបង្កើនរដូវម្ដងដល់ច្រូតស្រូវស្រាលហើយយើងធ្វើដំណាំស្រូវវស្សាម្ដងទៀតហើយដល់ពេលច្រូតហើយយើងធ្វើស្រែប្រាំងនៅតំបន់ដែលមានទឹកទៀតអូតាមប្រសាសន៍របស់លោកសូមជម្រាបកាត់ប្រសាសន៍តិចថាសម្រាប់ដំណាំស្រូវរបស់យើងខេត្តកំពតប្រជាកសិករមួយចំនួនធ្វើបានមួយឆ្នាំដល់ទៅ3ដង3ដងក្នុងតំបន់មួយចំនួនអូចា៎បាទដូចជាស្រុកបន្ទាយមាសជាដើមយើងធ្វើស្រូវប្រាំងរហូតដល់បានដល់8,000ជាង8,000ហិកតាបាទចា៎ក្រៅពីដំណាំស្រូវយើងឃើញថាដំណាំអ្វីដែលជាសក្តានុពលសំខាន់បន្ថែមទៀតសម្រាប់ខេត្តកំពតចា៎បាទតកតងនឹងសក្តានុពលមួយដែរគឺជែកអំបងលឿងអូចា៎ក្រុមហ៊ុនយើងមានក្រុមហ៊ុនដែលមានសក្តានុពលមានក្រុមហ៊ុន Vitus ដែលដាំដងប្រេងក្នុងដើម្បីធ្វើការនាំចេញដែរចា៎ហើយនឹងក្រុមហ៊ុន Longmate គាត់ដាំចេកអំបងលឿងសម្រាប់នាំទៅប្រទេសចិនមកទល់ថ្ងៃនេះចេកអំបងលឿងនៅក្រុមហ៊ុន Longmate គាត់មានផ្ទៃដីសរុប411ហិកតាហើយផ្ទៃដីប្រមូលផល
358 ហិកតាប៉ុន្តែគាត់បន្តដាំរហូតដល់បាន400ហិកតាក្នុងពេលឆាប់ឆាប់នេះហើយក្នុងមួយឆ្នាំគាត់អាចនាំចេញទៅប្រទេសចិនបាន12,000រហូតលោតដល់20,000តោនក្នុងមួយឆ្នាំឆ្នាំ2020ដោយសារទិន្នផលធ្លាក់ចុះបន្តិចដោយសារកូវីដបញ្ហាកូវីដនឹងចាប់ដើមដំបូងធ្វើឲ្យការនាំចេញមានបញ្ហាក៏ដូចជាស្របពេលជាមួយអាកាសធាតុដែលធ្វើឲ្យរបបទឹកភ្លៀងហាក់ដូចជាមិនទៀងទាត់ធ្វើឲ្យយើងខ្វះទឹកក្នុងការប្រើប្រាស់ស្រោចស្រពដល់ដំណាំចេកអញ្ចឹងធ្វើឲ្យទិន្នផលធ្លាក់ចុះបន្តិចធ្វើឲ្យយើងប៉ុន្តែយើងក៏នៅនាំចេញបានក្នុងឆ្នាំ2020ហ្នឹងបាន12,000តោនដែរចាហើយទន្ទឹមនឹងដែរវិស័យកសិកម្មក៏យើងមានការចិញ្ចឹមសត្វនិងដាំបន្លែផងដែរទោះបីជំងឺរាតត្បាតនៃជំងឺកូវីដដែលជាជំងឺសកលឈានចូលមកកម្ពុជាយើងដែរនោះប៉ុន្តែនៅសហគមន៍ក្នុងខេត្តកំពតជាពិសេសនៅភូមិកូនសត្វដែលយើងកំពុងឃុំកូនសត្វដែលយើងកំពុងឈរនេះគឺមិនមានបញ្ហាកូវីដទេប៉ុន្តែហើយអ្វីដែលសំខាន់ជាងនេះទៀតគឺសម្ដេចតេជោលោកមានផ្ដល់ឱកាសមាសឲ្យដល់កសិករដើម្បីបង្កបង្កើនផលបង្កើនការដាំបន្លែចិញ្ចឹមសត្វវារីវប្បកម្មយើងបង្កើនដោយខ្លួនឯងដើម្បីកាត់បន្ថយការនាំចូលអញ្ចឹងកសិករមានពេលវេលាគ្រប់គ្រាន់ដើម្បីដាំបន្លែចិញ្ចឹមសត្វវារីវប្បកម្មដើម្បីលក់នៅក្នុងទីផ្សារក្នុងស្រុកហើយបច្ចុប្បន្ននេះដូចខេត្តកំពតយើងមានបន្លែភ្នាក់ច្រើនយើងអាចនាំទៅភ្នំពេញបានមួយចំនួនជាពិសេសបន្លែសុវត្ថិភាពដោយអ្នកមីងម្ចាស់កសិដ្ឋាននេះលោកគាត់មានផ្សារមុនហ្នឹងគឺគាត់មានទំនាក់ទំនងជាមួយនឹងផ្សារនៅរាជធានីភ្នំពេញផ្សារទំនើបបាទចា៎ចឹងល្អមែនតើបានន័យថាប្រជាពលរដ្ឋនៅទីនេះពិសេសនៅក្នុងខេត្តកំពតយើងមានសក្តានុពលមិនត្រឹមតែដំណាំស្រូវយើងមានសក្តានុពលនៅដំណាំកសិឧស្សាហកម្មមួយចំនួនរហូតដល់យើងនាំចេញហើយដំណាំរួមផ្សំក៏យើងមានផងដែរមានចម្ការមានអីជាច្រើនទៀតព្រោះយើងដឹងអ្នកខ្លះដឹងថានៅកំពតមានតាំងពីម្រេចមានតាំងពីទុរេនមានគ្រប់សពតែម្ដងចាមង្ឃុតថែមទៀតហើយក្រៅពីសក្តានុពលសំខាន់សំខាន់ដែរលោកប្រធានមន្ត្រីបានរៀបរាប់ពីខាងលើក៏ឡងមកយើងមាននៅបញ្ហាប្រឈមអ្វីខ្លះដែរទេហើយអ្វីដែរក៏មន្ត្រីកសិកម្មយើងជំរុញនៅក្នុងអំឡុងបរិបទនេះចា៎ក្នុងបរិបទសម័យកូវីដនេះអ្វីដែលមានការលំបាកគឺថាប្រឈមនោះគឺក្នុងការនាំចេញចា៎យើងនាំចេញស្រូវតាមច្រកតនហនក៏ដោយយើងមានការលំបាកមូលហេតុបើយើងនាំចេញទាល់តែឡាននឹងទៅដល់ទល់ដែនយើងដូរតកង់ចា៎ដូរតកង់ឲ្យតកង់ខាងជនជាតិវៀតណាមឡើងបើកទៅកន្លែងចុះស្រូវបាទអញ្ចឹងព្រោះឲ្យមានការយឺតយ៉ាវចា៎បើសម័យមុនយើងអត់ទេយើងចុះព្រៀមព្រៀមតែមកបាទបាទនេះយើងចូលរួមអនុវត្តវិធីនៃការការពារបាទចូលរួមទាំងអស់គ្នាហើយបញ្ហាមួយដែរគឺសត្វពាហនៈក៏ដោយនៃការនាំចេញក៏មានការលំបាកដែរឧបមាថាឥឡូវយើងសម័យនេះពីមុនអាចយើងនាំជ្រូកពីវៀតណាមមកចាប៉ុន្តែឥឡូវវៀតណាមគឺអត់ទេនាំជ្រូកពីខ្មែរទៅមូលហេតុយើងខិតខំផលិតក្នុងស្រុកផងហើយណាមួយនៅវៀតណាមមានបញ្ហាផ្ទុះជំងឺបាទធ្វើឲ្យការចិញ្ចឹមនៅវៀតណាមហ្នឹងហាក់ដូចជារត់គេឲ្យផ្អាកចាផ្អាកដើម្បីសម្លាប់មេរោគអីចឹងទៅហើយដល់អាយើងនេះបង្កើនការចិញ្ចឹមទោះបីមានផ្នែកខ្លះនៃភៀកខាងលិចយើងនាំពីថៃអីមកខ្លះដែរប៉ុន្តែភៀកច្រើននៅខេត្តកំពតមិនបាននាំចូលមកខេត្តកំពតព្រោះខេត្តកំពតយើងផ្គត់ផ្គង់ដោយខ្លួនឯងបានបាទហើយថែមទាំងមានការនាំចេញមានជានាំចេញជ្រូកក៏មាននាំចេញគោក៏មាននាំចេញបាក់សៃក៏មានជាពិសេសសុទ្ធទាសុទ្ធអីហ្នឹងគឺច្រើនមែនតើនៅស្រុកអង្គរជ័យយើងមានច្រើនកសិដ្ឋានមែនតើហើយធ្វើឲ្យថាដោយសារឥឡូវខែត្រីអញ្ចឹងទៅកសិករមានត្រីហូបខ្លះអញ្ចឹងទៅធ្វើឲ្យ
cắt bần thoi bông tia chứ cái prà prà bông tia ấy sờ la riên ấy tầm ba quen nhỉ và vì muốn bật sờ la riên chẳng cái prà prà bông tia có thoi này mà chẳng thua ở bông tia nhưng cho thầu tỉnh tuổi bàn tay mình men thua ở bật bằng cái chín trăm bạc quạt quạt trâu mỏng tay đó cứ miên này cứ nấu miên sạc đàn nó pull clang nó đài Lúc bà thêm một tí, nếu chúng ta bảo mùi tiết đáy, vẻ bọn tình nâng cầm bốt mình sạc đàn ở bồn tràn, đại dương miên bộ phê đầm nằm, rồi có cả sĩ phòn mùi chúm luôn dương thần nòm chênh. Bạn tay nâng bạc bạc COVID-19 phòng bốt vì mình cả đang sẽ tiết khá là, vì mình bảo nhạc là bạn tay nâng nốt xâm rạp một tí, cả sĩ cam khát cầm bốt dương chúm rôn chìa lạ cả nạ, chìa cả đâm trong trí tội vinh, rồi có cả thơ chìa lạ cả nạ cửa xa vinh, rồi có dạng nạ đáy xâm rạp tại tôi nên cá đam bẩn lá cái đôi chia cá chăm sát đôi xa số máy covid nữa thôi ở miền bắc nhà tịch tuổi mến phần tá có sọp về chỉ mùi này đấy mình ti cả cám ban khát khom bằng cát bằng đồng mà chi vật cầm và thôi ở cầm nhà chỉ chăm sát chân tấu đồng này bằng cát tàu chia bằng đồng nhà chỉ chăm muôn hay phụ quát ôm thả pram thằng ngày rồi mà tết chẳng quạt chuột nè, tàu tam cái san nhà rồi viên cầm quạt chỉ mồi nên chỉ mồi, chẳng dừng thua ơi quạt miền phía nghề sườn, nay cả lụ, plateau đã quạt chỉnh chấm ba nữa, ôm thả mòn, rồi có bận đông mà chiêu cam bận lại, chẳng bận đông mà chiêu cam bận lại, dừng có chọn phụ quạt chỉ cầm chẳng đá tấu, ấy đó là chỉ mồi tàu tập tính, tập tinh, tập tam pe vừa rồi có tụ tam để múc bẩn lái để quạt chọn bàn, chẳng bờ sân na dương ọt miền bằng cát bằng đom hay là chop bờ viên chui mui nâng nẹp phần lật té thua ở tập xa miền bắc nhà hà, rồi cà na ông mà tha chui cái thầu ca pe ní quạt tha khai khỏi quạt thầu ca bẩn lái sập, bờ phê đầy chẳng bạn đông chim cắm thầu đâm chun quạt chẳng thua ở tiệp xa mà lại nó mình sâu miền tây hà nè nè thì bà quạt miền tiệp xa hay là mối lâu nắng covid bắt chìm miền nô bồ lạc co dương để màu men còn tá rong cá ba nằm lá cá mới chìm nguồn vinh thua ở khát na ấy nằm lá cá miền nằm lại có phù chiêng môn vì muốn khát na đôi khi thẹn vào đó mà đông ปอนปรามปีปอนปีปอนปรามปลาเหลาลางปลาลางวันเนี่ยบ่าลางใบบุญปอนวันเนี่ยบ่ายังมีดอกได้คู่สหการชนเทเชียกาช่วยอุปถัมภ์ตะเลอภายในกสิกรรมนี่ในขนมขัดบ่อยยังจ้ะยังในขนมขัดกระโปรงนี่ยังมันมีอาสปายบ่า aspire cứ bàn chui lơ cả sang song tiệt sầm nành chun cả sẽ có nằm bay ở vụ quạt khát khom phật ban nô phái sự vật hiệp buộc cả phật phái sự vật hiệp vì miền ạt tháp giáo sự nghiệp cột cung tiệp xa thông thống hãy có chun cá lụ nô xa trong sa bát đà nô khai bọt chẳng chỉ rúm phái sự vật hiệp tiếng dương thằng kế cứ dương châu chật nhằm mua hết mình thua ba bò đó sọc kẹp bật tiệt tông chỉ mua ca hot com phần riêng tiệt sầm nai chun cả sợi co đây chỉ cả sợi co cùng ru vậy cho mà bố và dân thua chỉ mua cả sợi co đây mình chọn có quạt thua ở bàn chụp chạy này mà vậy cái đó rất là nè cùng ru nè chọn tới quạt khai tàu chỉ nè để xa nè đâm chọn bàn nấu ấp giáo sinh nhập quần quạt, hay cao na quạt khát khóm, thua ao quạt tụ bàn phải chìm nâu, hay thua ao nhẹ chết khang nắng có riêng sâu tam để khát khóm đam tụ tam quạt đài, thua ca bằng ca ta sầm nánh tầm bay cắt bẩn thoi ca prapra nam pol tụ lơ sạt lát, ca prapra quan tầm nọ tất nấu con ông ta sầm nánh chết đam nước thua ao quạt một bánh ở đây tự sao ấy ra sầm nành nữa cứ cắt bằng thoi này cũng đau tôi lơ bằng lá có đôi chia cắt bằng thoi nó bê phiền khăn
ើធ្វើឲ្យជោគជាំបាទអញ្ចឹងធ្វើឲ្យបន្លែមានគេថាថាមានគុណភាពផងហើយក៏ដូចជាមានថាសុភ័ណភាពផងព្រោះកាលណាដាំក្នុងផ្ទះសំណាញ់មើលទៅស្អាតបបលែស្ពៃអីក៏ស្អាតដែរចា៎ហើយមានសុវត្ថិភាពថែមទៀតចា៎អឺថ្ងៃនេះបានជួបជាមួយលោកប្រធានមន្ត្រីបានលើកឡើងច្រើនពីសក្តានុពលហើយក្នុងនោះយើងរៀងលម្អិតបច្ច្រើនបន្តិចពាក់ព័ន្ធទៅនឹងការដាំដុះលក្ខណៈគ្រួសារដោយសារយើងកំពុងតែស្ថិតនៅទីកន្លែងគ្រួសារមួយដែលគាត់មានការដាំដុះនេះតែម្ដងលោកប្រធានមន្ត្រីមានអ្វីដែលជាការលើកឡើងបន្ថែមទៀតក្នុងការអំពាវនាវដល់ប្រជាកសិករនៅក្នុងការចូលរួមបង្កើននៅវិស័យកសិកម្មនៅក្នុងខេត្តកពតរបស់យើងចា៎ហើយនឹងមានអ្វីដែលជាការផ្ដល់នូវមតិយោបល់ជូនទៅដល់ពួកគាត់បន្ថែមចា៎បាទអ្វីដែលខ្ញុំគិតថាចង់ផ្ដាំដល់ប្រជាកសិករគឺទី1គឺត្រូវតែយកឱកាសដែលសម្ដេចតេជោបានលើកដូចខ្ញុំបានមានប្រសាសន៍មុនហ្នឹងអញ្ចឹងគឺត្រូវតែខិតខំបង្កើនការដាំដុះចិញ្ចឹមក៏ដូចជាចិញ្ចឹមត្រីចិញ្ចឹមសត្វក៏ដូចជាចិញ្ចឹមត្រីវិរៈវិរិយវប្បកម្មហ្នឹងដើម្បីយើងបានទទួលប្រាក់ចំណូលផងនិងកាត់បន្ថយការនាំចូលបន្លែជួនកាលបន្លែនាំចូលមិនទៀងថាល្អដោយបន្លែយើងទេជារួមយើងឃើញថាបន្លែក្នុងស្រុកតែងតែមានតម្លៃថ្លៃជាងបន្លែដែលនាំចូលអញ្ចឹងយើងក្នុងនាមមន្ត្រីក៏ចង់ឲ្យកសិករយើងបង្កើនការដាំប៉ុន្តែយើងមិនមែនដាំតាមគ្នាទេគឺដាំទៅតាមការកំងរបស់ឈ្មួញបាទព្រោះយើងក្នុងនាមមន្ត្រីនឹងខិតខំបង្កើតបណ្ដុំអាជីវកម្មនឹងដើម្បីឲ្យពួកគាត់ចងក្រងក្រុមគ្នាដើម្បីកុំឲ្យដាំទ្របដូចគ្នាអញ្ចឹងបន្លែស្លឹកប្រភេទណាប្រភេទនឹងដូចគ្នាអញ្ចឹងវាអត់ល្អទេវាធ្វើឲ្យជន់ជោធ្លាក់ថ្លៃអញ្ចឹងយើងមានកម្មវិធីដាំដុះពិតប្រាកដចែកគ្នាដាំនិយាយចំចែកគ្នាដាំដើម្បីកុំឲ្យវាជន់ជោងបាទសូមអរគុណលោកប្រធានមន្ត្រីកសិកម្មដែលបានផ្ដល់កិត្តិយសនៅក្នុងកិច្ចសម្ភារជាមួយនឹង BTV របស់យើងនៅថ្ងៃនេះជាពិសេសបានមកស្វែងយល់អំពីវិស័យកសិកម្មនិងការជំរុញរបស់ក្រសួងរបស់មន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅក្នុងទឹកដីនៃខេត្តកំពតនេះសង្ឃឹមថាឱកាសក្រោយជួបគ្នាជាថ្មីទៀតចាសសូមជម្រាបលាចាសទូរទស្សនិកជនជាទីមេត្រីលោកអ្នកទើបតែបានតាមដានទេសនានៅកិច្ចសម្ភាររវាងនាងខ្ញុំជាមួយនឹងលោកច័ន្ទរិទ្ធប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពតដែលយើងបានលើកឡើងពីសក្តានុពលវិស័យកសិកម្មនៅក្នុងទឹកដីនៃខេត្តកំពតប៉ុន្តែអ្វីដែលយើងផ្ដោតជាសំខាន់គឺនៅក្នុងបរិបទ COVID-19 នេះខេត្តកំពតក្រៅពីសក្តានុពលទៅលើវិស័យកសិកម្មធំធំនោះផ្ដោតមួយទៀតនៅក្នុងបរិបទថ្មីនៅក្នុងឆ្នាំ2021នេះគឺមន្ត្រីកសិកម្មក៏ជំរុញពាក់ព័ន្ធទៅនឹងការដាំដុះជាលក្ខណៈគ្រួសារការដាំដុះនៅក្នុងផ្ទះសំណាញ់បន្លែសុវត្ថិភាពរួមទាំងមានការចិញ្ចឹមសត្វក៏ដូចជាវារីវប្បកម្មផងដែរអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកនៅក្នុងកិច្ចសម្ភាសក្នុងកម្មវិធីពីកម្ពុជាយើងនឹងជួបគ្នានៅក្នុងប្រធានបទថ្មីថ្មីជាច្រើនទៀតខណៈនេះនាងខ្ញុំបើករិះសារួមនឹងក្រុមការងារដែលបានមកដល់ទឹកដីនៃស្រុកទឹកឈូខេត្តកំពតសូមអរគុណនិងសូមគោរពលា